ថ្ងៃហ្នឹងថ្ងៃដែលយើងត្រូវ review skin ហ្នឹងគេតម្លាក់ skin មកផ្សំវិញស្អាតស្អាតមែនតើ skin ដំបូងគេបោះស្អែមផល្លាសីម៉ៅយើងហ្នឹង skin នេះ vibe legend lunox សំបីតាកន្លែង thumb style នេះក៏ស្តៀងដែរស្តៀង lunox នេះស្តៀងអាកន្លែងនេះ skin នេះលយប៉ុន្តែវារៀងទៅភ្នែកខ្ញុំតិចទៅត្រង់ថាថាតូននឹងវាសបល់ខ្មៅទៅពេល skin នេះវាសបល់សចឹងទៅខ្ញុំអត់សូវជាចំណូលហ្មងទេពីទៅបើដូរសបល់ទៅពណ៌ផ្សេងអត់អីទេដូរទៅដាក់ពណ៌ក្រហមពណ៌លឿងពណ៌ស្វាយពណ៌អីមើលមកវាលយស្អាតដំណើរនៅក្នុងហ្គេមដូចទៅអត់ skin ចឹងប៉ុន្តែនេះវាមានហោះអូអបសរីពីខលចឹងអីគេពីខលប្រហែលជាវាអត់តន់ហើយហ្មងតែមើលទៅអត់សូវអត់សូវលយ skill ក៏អត់សូវស្អាតហ្មងដែរនិយាយទៅខ្ញុំអត់សូវចូលចិត្តពណ៌ស្វាយហើយឃើញពណ៌ស្វាយទៅវាសាមភ្នែកខ្ញុំអល់ទីមេតលយក្នុងចំណោម skin នៅក្នុង event 3នឹងមាន Curry Lancelot ហើយនឹង Angela ខ្ញុំស្រឡាញ់ skin Lancelot នេះជាងគេស្អាតជាងគេហ្មងខ្ញុំនិយាយមែនណាចាំមើលចូលទៅដល់ក្នុង game ដឹងតើអឺសំបីតាកន្លែងរូប profile នេះក៏មើលមកលយមកមានអីមានស្អីបង្កកជ្រោងស្អាតមកគេឡើងបរិសង្ហាលេង promote សព្ទកក់សាក់ទៀតហើយអឺអញទៅនិយាយមិញសោះលើមកតុនផ្លន់ហ្នឹងណាស្គីនជប៉ុនទេមិនតែពេលរត់សិតតែហោះឡូដូចរឿងចិនអើយពេលឡូតមិនឡើងនារីតុនផ្លន់ខ្ញុំមើលរីខលចាញ់អីគេមួយអីអូសិតតែប្រែកាយធ្វើសត្វកាជ្រោងស្អាតជាងស្គីនលីជិនគោនូវីទៀតស្គីនលីជិនគោនូវីអត់សូវមានកាជ្រោងទេបាទប៉ះនេះសិតតែកាជ្រោងមើលទៅបីតស្គីលក៏ perfect ដែរស្គីលខ្ញុំឲ្យមកលៀនលើ10ហ្មងពួកអី skin 3ហ្នឹងមានតែ hero land slot មួយមានតែ skin របស់ land slot មួយទេ skin របស់វាចេះប្រែកាឡាចេះ upgrade ចេះដូរនិយាយទៅចាំមើលតិចទៀតបានដឹងនេះនេះនេះខ្ញុំមើលនេះវាបាន4 stack ឃើញឃើញខែអពេលហ្នឹងដុសកតុយអត់ពេលយើងអស់ stack បាន4វាដុសកតុយវាចេញកតុយមកឲ្យដាវឡើងភ្លើងខ្លាំងតែបើយើងអត់មាន stack អត់បានអស់ stack ទេវាបាត់កតុយទៅវិញហើយហើយអាពេល4 stack ហ្នឹងយើងប្រើគ្រប់ skill ទាំងអស់វាសិតតែផ្លាស់ប្ដូរ skill ដូចគ្នាអញ្ចឹងទៅបាន skill ហ្នឹងវាស្អាតមែនតើអានេះអត់តន់មាន stack ទេពេលយើងដាក់ skill ទី2អត់មានចេញអីទេនេះអានេះ4 stack ឯងចេញកតុយកជ្រោងឯងអូលយមែនតើអើយតែខ្ញុំអត់ចេះលេងសោះស្អាតណាស់ skin របស់កូនសិពៅ skin ហ្នឹងក៏យកទុកមក combo មួយ land slot តាយកមកទុកជីកក៏ skin ហ្នឹងក៏កជ្រោងដែរឥឡូវ skin 3ហ្នឹងមកជាមួយគ្នាប៉ុន្តែ skin curry ប៉ខាងបិសាដល់ពេល land slot មួយ angela ហ្នឹងគឺប៉ខាងតួចិត្តល្អទៅស្គីន Angela នេះខ្ញុំស្រឡាញ់កៅអៅស្រឡាញ់ design ខ្ញុំមើលមកលយប្លែកស្អាតគាត់ដល់មុខអត់សូវរីកតិចអត់ញ៉ាំអត់អីសោះប
តណាអត់ស្អាតស្អាតទេវាល្អសើចហ្នឹងតែល្វាយតែល្វាយតែរីខលស្អាតចេញសាកកជ្រងឈូតមែនតើចេញពី3មកអត់ឃើញសាកកជ្រងចឹងទៅឃើញអប៉ែឡែនស្លតមិញចេះប្រែកាយធ្វើសាកកជ្រងហ៎តែនេះកជ្រងទួយទេអប៉ែនោះប្រែក្លាឡើងធំហ៎ skill អត់សូវស្អាតមែនទេវាស្អាតដែរតែអាពណ៌បោះហែនចលាហ្នឹងខ្ញុំឃើញឡើង30 skill ពណ៌កាឈប់នៅឡើងចង់3 4 skin អាអត់ skin ក៏ពណ៌នឹងអា skin Hello Kitty ក៏ពណ៌នឹងអា skin Aspirant ក៏ពណ៌នឹងឥឡូវអា skin នេះក៏ពណ៌នឹងទៀតតែលយតកົບស្គីលទី1ចេញអ៊ូចេញកជ្រង3ហ៎មានអីខ្ញុំដូរចិត្តវិញស្អាតគេអ៊ូស្គីលទី2ក៏លយskill ពណ៌កាឈប់តែកជ្រងចេញមកពណ៌សស្អាតមែនតើម៉ែអ៊ូអ៊ូមកអាទីណាអ៊ូលែនស្លុតហើយនឹងអេនជូឡានេះស្អាតដូចគ្នាសំខាន់អាទីលយមែនតើពេលជីខ្លួនគេឃើញកជ្រងធ្លាក់មកនេះស្គីលផ្លិចទ័រខែ9របស់អេតឡាខែ9ណាយ៉ាច្រឡំខែក្រោយនឹងខែ8ទេអានេះខែ9 skin នឹងមកជាមួយនឹង link ហើយនឹងវិចសាណាខ្ញុំអត់សូវចំណូលរឿងតាំងនេះមែនទេអញ្ចឹង skin នេះមើលទៅប៉ុណ្្នឹងវាស្អាតហើយដូចជាវបើមុខវិញដូច lot skin collector យើងអត់មាន review recall ទេបើ skin collector recall តដែលនឹងមានដូចអីទេដល់ skin event ធំធំតែថ្លៃជាង skin event ណា skin collector ស្អាត skin ទី1ចេញថ្មិញហ្នឹងថ្មិញពីណាទេចេញពីក្រៅមកអូមែន skin ទីអូខ្ញុំមិនដែលលេង hero នេះហ្នឹងអា skin ទីប្រមាណទេអាដកកនេះ skin ទី1ក៏ទី2មិនដឹងទេខ្ញុំវិញវាន់អស់ហើយគាត់ដឹងអាទីរបស់ hero ហ្នឹងវាចាប់ពីនីមាននេះអាទីនេះខ្ញុំដឹងច្បាស់ហ្មងអលទីលយប៉ុន្តែ skill វាជន់គ្នាជាមួយនឹង skill ទី1ទី2ដាក់ពេលយើងដាក់អលទីទៅវាឃើញចេញថ្មិញពីក្រៅមីតដែលប៉ុន្តែថាទៅ hero នឹងវាអញ្ចឹងដែរវាចេញមួយ skill ទី1ទី2នៅកើតវាចេញថ្មិញពីក្រៅចេញអី skill ខ្ញុំអត់ទៅឆ្លាញ់យើង review តិចបានហើយនេះ skill ដែលខ្ញុំឆ្លាញ់មួយទៀតហើយ skill របស់ Ara គឺស្អាតមែនជីក្តានជីអីហ្នឹងក្តានហ្នឹងប្រើទេតែខ្ញុំហៅក្តានណាក្តានតកអ្នកដែលធ្លាប់មើលរឿង Frozen ឃើញ skin ហ្នឹងដឹងតើស្តៀងហើយមែនស្តៀងទេវាលក្ខណៈគឺដូចហ្មងស្បៃតាក្តានតកហ្នឹងក៏ដូចដែរខ្ញុំនិយាយមែនមុនតនបកកែធ្វើ skin របស់ Ara នេះមែននិយាយទៅ skill តកទេប៉ុន្តែដាក់ skill effect មកឃើញមកស្អាតប្លែកហ្មងហើយឃើញអត់មកអត់សូវយើងខកចិត្តមែនទេមើល skill ទី1តម្លាក់មកចਿੰតកចਿੰងរុកបហៀបហៀរុកវិមានរបស់គេ skill ទី2ចេះមកចਿੰងរុកក្តានប្រុសតកស្អាតមកបើយើងទៅមើលនិយាយទៅបើមើល skin របស់អូដែតអីអត់ទៅស្អាតមែនទេ skill ធំធំអញ្ចឹងមិនតែវាអត់ទៅស្អាតទេសូម្បីតែ skin របស់កាឌីតាក៏អត់ទៅស្អាតដែរតែបើ skin អារ៉ាស្គីនចਿੰងមកមួយមួយញាក់ញាក់ហ្មងមើល LT មើលអីអាសិលពេលងាប់គេឡើងតានាងហើយគេងាប់តែគេសោយទីមង្គត skin collector free
្នាយើងគាត់សួរមកហើយ skin ហ្នឹងគេ free មែនអត់គេថា free ហើយ C31 ហ្នឹងហើយមិន free តើមក skin ហ្នឹងឯណាគេនៅ free មកឲ្យយើង4 epic skin ទៀតចឹងឯ C31 ហ្នឹងគេ free យើងឡើង5 skin នោះ skin នេះគេ free ឲ្យយើងអាចថាមកពី hero ហ្នឹងវាអត់សូវមានគេលេងច្រើនហើយណាមួយ skill របស់វាទោះបីជា skin epic legend អីមិនក៏ skill របស់វាអត់សូវជាគេធ្វើឲ្យមកស្អាតមែនដែរskill របស់ណាតាលៀនហ្នឹងវាធ្វើ skill មែនតើ skill ម្បាំងកាយ skill អីចឹងគេមិនដឹងថាដាក់ skill effect មួយឲ្យឃើញមកវាប្លែកខ្ញុំក៏មិនដឹងដាក់ធ្វើម៉េចដែរគ្មានកំណត់ឲ្យទេព្រោះយល់ថាពេលម្បាំងកាយហ្នឹងមានកំណត់ឲ្យធ្វើម៉េចពេលម្បាំងកាយហ្នឹងចេញភ្លើងចេញពណ៌អីទៅអញ្ចឹងវាអត់កើតទេព្រោះយើងលេង hero ហ្នឹងបើវាចេញភ្លើងចេញពណ៌ច្រើនពេកគេម្បាំងកាយគេមើលឆាប់ឃើញនឹង skill របស់ណាតាលៀបានតែមួយទេ skill ទី2ហ្នឹងឯងមើលមករៀងអាចយើងអាចដាក់ skill effect បានតែ skill ទី2ហ្នឹងវារៀងឡយជាងគេ LTL អីក៏វាអត់សូវឡយទេវាស្រៀងទៅ Valentina ចឹង skin climb មិនក៏មើលមកវាអត់ climb ចឹងឯងបានគេ free ហ៎ស្ងាត់ស្ងាត់ clean របស់យើងចេញ skin effect មួយណា skin ហ្នឹង skin គេដាក់លក់នៅក្នុង shop ទេ899ពេជ្រskin នឹងគេដាក់លក់នៅថ្ងៃទី31អញ្ចឹងគេ discount ដំបូងវាសល់624ពេជ្រខ្ញុំដូចចាក់ខ្សែមកទេដល់ពេល skin hero pro ចេះខ្ញុំនិយាយដូចក្រុសក្រើយ skill វិញដូចមិនមិនទេអានេះ vibe បែបចៅសមុទ្រប៉ុន្តែ skill ដូចស្ថាឡៃគឺពណ៌ខៀវតើវត្តពណ៌ខៀវពណ៌ដែលខ្ញុំស្រឡាញ់ពណ៌ favorite មក skill ទី2ស្អាតអាទីក៏ស្អាតមានន័យតែមានតែប៉ុណ្្នឹងឯងយើងទៅមើល skill ដែលខ្ញុំស្រឡាញ់មួយទៀតនេះ skill អាប៉ៃនេះស្អាតមែនតើ skill epic skill epic 899ពេជ្រដែរ skill ហ្នឹងគេដាក់លក់នៅខែក្រោយថ្ងៃទី20ចឹងរៀងយូរទៀតណាចេញអានឹងមុនមកអត់ទេឡែកទៅដាក់លក់ clean មុនអាណា skill វិញក៏ស្អាតខ្លាំងដែរនិយាយទៅ skin collector មួយចំនួនសុំខ្មាស់ហ្មងមើលឡងឡោជីស្គីជីស្គីជីស្គី skill ទី1ក៏ប្របែក skill នេះបែប cyberpunk skill ទី2បានស្អាតនេះនេះឃើញកំប៉ុងថែមកូវីដលុយមែនតើអាទីធម្មតាប៉ុន្តែខ្ញុំមើលមកវាស្អាតណាស់វាអត់មានអីអីទេទៅវាឃើញតែពណ៌ប៉ុន្តែខ្ញុំឃើញអាលទីនឹងស្អាតហ្នឹងឃើញអត់ដូចគេថាតែយើងស្រឡាញ់ស្អាតតែអាមិនក៏ស្អាតដែរ skin នេះពេជ្ររបស់ Freya Revive ខ្ញុំទៅមួយ skin នឹងយូរហើយខ្ញុំអង្គុយបន់នឹងកាន់ណាគេកែទេតែឥឡូវហ្នឹងគេកែហើយកែហើយគេខ្ចី background របស់ skin collector វិចសាណាដាក់មួយគ្នាហ្មងឃើញអាពីកាលនោះឃើញអត់ skill alt របស់វិចសាណា model រូបរាងកាអៅនេះអត់សូវស្អាតមែនទេតែវាគ្រាន់បើជាងមុនស្គីលអត់សូវប្លែកមែនទេអត់សូវមានអីថ្មីទេវាស្តៀងទៅពីមុនជាងគ្រាន់តែវាហៀងស្អាតជាងមុនចឹងទៅវាអត់មានអីទេយើងត្រូវវ៉ាវពេលបើកអាទីក៏វាអត់សូវឡយទេវាមានតែអត់សូវមានអីស្អាតប្រហែលជាងមុននេះទៅវាស្អាតជាងមុន10%
បាននេះចឹងយើងទៅមើល skin តទៀត skin MPL របស់អា map របស់ Franco ឥឡូវស្កើហើយសអស់ហើយសក់ក្បាលពុកមាត់ហើយមើលក្បាលពោះ skill ក៏ដូច skin របស់ MPL ផ្សេងដែរជាច្រើន skin អញ្ចឹងនឹងតែមានអសរ MPL ហើយដូច skill ទី2អុកទៅចេញអសរ MPL មកតំណាងឲ្យគេដូរពណ៌ skill ទី1កុំអីដូច skin blessing skin sword ហ៎អត់មានសូវមាន skill អីស្អាតមែនទេអាទីហៀងស្ទើរតិចតែមិនអី skin នឹង skin special នឹង skin 749ពេជ្រមែន skin epic ផង skin starlight កតុកតា skin starlight ខែក្រោយមិនថ្ងៃទៀតនឹងដល់ហើយ skin នឹងស្អាតដែរស្អាត skill ទី1ពេលដាក់ទៅនេះដូចចេញចលែនចកើហ៎មែនទេដូចទឹកប្រេះដីដែរខ្ញុំមើលដូចសត្វមិនតិចដូចវ៉ាឈើតិចដូចពស់តិចតែដូចប្រេះដី skill ទី2ក៏ស្អាត skill នឹងស្អាតស្អាតជាងស្អាតជាង skin epic clean អាទីហក់ចេញអីបំអូឡយចេញស្អីមើលអត់តាន់មិញម្ដងទៀតម្ដងទៀតលើកនេះដាក់ slow mo មើលហ្មងបាច់បំអូចេញសេះសោះឯងមើលមិញមើលអត់តាន់ skin អូដែលនេះ skin hero ខ្ញុំចូលចិត្តលេងតែប៉ុន្តែពេលមុនតាន់គេធ្វើ skin មកខ្ញុំខកចិត្តរហូតអញ្ចឹងឯងបានខ្ញុំថាពេល skin aura មុនតាន់ធ្វើមកស្អាតស្អាតមែនតែប៉ុន្តែ skin អូដែលធ្វើមកអា skills ដូចស្រួលដាក់តែប៉ុន្តែចេញមក skill អត់សូវស្អាត skin នឹងគេមានពណ៌ skin 2ទៀតពណ៌ឈាមជ្រូកហើយនិងពណ៌ក្រហមពណ៌ក្រហមនេះស្រៀង skin Gonavia skin Gonavia skin King of Fighter skin KOS skill ស្អាតតែប៉ុន្តែវាអត់សូវស្អាត skill ទី1ក៏ចេញក៏ងានមានអារម្មណ៍ថាវា skill វាស្អាតប៉ុន្តែមានអារម្មណ៍ថាវាដូច plan ពេកដូចវាតទេពេកដូចខ្លាខ្លាមិនទេខ្ញុំបាក់និយាយអាវាមើលអត់ស្អាតឃើញបើ LT ស្អាតទេប៉ុន្តែពណ៌អត់ទៅស្អាតអាពណ៌គៀនគៀនហ្នឹងអាពណ៌គៀនគៀននឹងបើគេដាក់ទៅពណ៌កាឈូកពណ៌ក្រហមទៅវារៀងប្លែកតិចទៅពេលវាដាក់ទៅពណ៌ទឹកបិចចឹងវាស្រៀងទៅ skin zodiac skin អីដែរតែ skin វាចាស់ទៅពណ៌ហ្នឹងចឹងទៅវាសាំ skin ចុងក្រោយគេអត់មានអីនិយាយទេគេយើងមើលខ្លួនឯងទៅវិញ skin ហ្នឹង skin elite ចឹងទៅវាដូរទៅពណ៌ skill ទេអត់មានអីត្រូវ review ទេពណ៌និយាយទៅដូចតែអត់ skin ហ្នឹងគ្រាន់តែវាខុសពណ៌មានតែប៉ុណ្្នឹងឯងអរគុណyou